សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះយើងរៀនអំពីក្រុមពាក្យមនុស្ស人人ពួកមនុស្សមនុស្សទាំងឡាយ人们人们អ្នកដទៃអ្នកផ្សេង人家人家别人别人其他人其他人សមាជិកគ្រួសារ人口人口បុគ្គលិក人員人員ប្រជាពលរដ្ឋប្រជាជន人民人民ទេពកោសលធនធានមនុស្ស人才人才天才天才ទេពកោសលជនច្រើនច្រើន人才济济人才济济ចំនួនមនុស្ស人數人數ឆាកជីវិតជីវភាព人生人生ឋានមនុស្សឋានមនុស្សលោក人間人間សិទ្ធិមនុស្ស人權人權ក្រុមមនុស្ស人群人群អត្តចរិតមនុស្ស人性人性人品人品ចិត្តមនុស្ស人心人心មនុស្សគ្រប់រូបមនុស្សម្នាក់ម្នាក់人人人人每个人每个人ឈ្មោះមនុស្ស人名人名សម្ដីមនុស្ស人話人話មនុស្សមិនអាចមើលតែសម្បកក្រៅបានទេ人不可以貌相人不可以貌相មនុស្សច្រើនកុះករ人山人海人山人海សូមកុំភ្លេចចុច like, follow និង share ម្នាក់មួយផងណាដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀត។